អគុណបាទគឺក្រសួងអប់រំយុវជននិងកីឡាអនុញ្ញាតឲ្យកីឡាកាយវប្បកម្មបាទរបស់កម្ពុជាទៅចូលរួមប្រកួតបាទកីឡាអាស៊ីលើកទី56នៅប្រទេសឥណ្ឌូនេស៊ីនីយងបរិសុទ្ធជីវិតស្រស់ថ្លារដ្ឋមន្ត្រីក្រសួងអប់រំអនុញ្ញាតឲ្យកីឡាករកាយវប្បកម្មកម្ពុជាចូលរួមការប្រកួតជើងឯកអាស៊ីលើកទី56នៅឥណ្ឌូនេស៊ីលោកបណ្ឌិតសាភិចាហុងជួនណរ៉ុនឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអនុញ្ញាតឲ្យប្រតិភូចៅក្រមអន្តរជាតិគ្រូបង្វឹកកីឡាករកាយវប្បកម្មនៃសហព័ន្ធកីឡាកាយវប្បកម្មនិងលំហាត់ប្រាណកម្ពុជាចូលរួមការប្រកួតជម្រើសជើងឯកកីឡាកាយវប្បកម្មអាស៊ីលើកទី56ដែលប្រព្រឹត្តទៅនៅថ្ងៃទី6ដល់ថ្ងៃទី2ខែសីហាឆ្នាំ2024នៅសាធារណរដ្ឋឥណ្ឌូនេស៊ីសហព័ន្ធនឹងបញ្ជូនប្រតិភូគ្រូបង្វឹកកីឡាករចំនួន4រូបដូចជាចៅក្រមអន្តរជាតិ1រូបគ្រូបង្វឹក1រូបនិងកីឡាករកាយវប្បកម្ម2រូបចូលរួមការប្រកួតជើងឯកលើកទី56ចៅក្រមអន្តរជាតិលោកស្រីអេមីសារីរំគ្រូបង្វឹកកីឡាករស្រិនរាជនិងកីឡាករខូខាងហុយក្នុងការចូលរួមការប្រកួតលើកនេះសហព័ន្ធកាយវប្បកម្មនិងលំហាត់ប្រាណកម្ពុជាជាអ្នកទទួលរ៉ាប់រងថ្លៃធ្វើដំណើរហូបចុកស្នាក់នៅក្នុងអំឡុងពេលចូលរួមការប្រកួតទាំងអស់កីឡាករស្រិនរាជប្រកួតលើវិញ្ញាសា Men Sport Physics Up to 180សង់ទីម៉ែត្រនិងកីឡាករឃូឃៀងហុយប្រកួតលើវិញ្ញាសា Men Sport Physics Over 180សង់ទីម៉ែត្រគូបញ្ជាក់ថាព្រឹត្តិការណ៍កីឡាកាយវប្បកម្មអាស៊ីអាគ្នេយ៍លើកទី18ឆ្នាំ2024នៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី16ខែឧសភាដល់ថ្ងៃទី20ខែឧសភាឆ្នាំ2024ក្រុមកីឡាករកាយវប្បកម្មកម្ពុជាដណ្ដើមបានមេដាយប្រាក់ចំនួន2គ្រឿងនិងពានកីឡាករឆ្នើមចំនួន2ទៀតEva Premium Eye រួមគ្នាថែទាំសុខភាព Eva